ត្ថម្ភកម្មវិធីដោយ Marima ជា Sprite Bank សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Aryong Pharma Cambodiaព្រឹត្តិការណ៍ព័ត៌មានជាបន្តមាននៅក្នុងរាជធានីភ្នំពេញដែលមានចំណងជើងថាពតចាប់ខ្លួននគរបាលផ្កាយ2ក្រសួងម្នាក់និងកូនចៅ10នាក់ទៀតរឿងចុះបង្ក្រាបគ្រឿងញៀនមិនសហការជាមួយនៅមូលដ្ឋានអាយ៉ាយ៉ាងម៉េចបាទប៉ូលីសចាប់ប៉ូលីសណាបាទចាំមើលរឿងរ៉ាវនេះទៅជាចំណាយើងខ្ញុំនឹងធ្វើការជម្រាបជូនលោកអ្នកបាទលោកផ្កាយ2ប៉ូលីសក្រសួងហាផ្ទៃម្នាក់នៅផ្នែកគ្រឿងញៀនរួមទាំងកូនចៅប្រមាណ10នាក់ទៀតគឺបានលោកអភិបាលខណ្ឌដូនពេញកងកម្លាំងប៉ូលីសនិងប៉ៃអឹមចម្រុះខណ្ឌបានចាប់ឃាត់ខ្លួនកំឡុងពេលចុះបង្ក្រាបគ្រឿងញៀននៅក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី24ខែកុម្ភៈឆ្នាំ2019នេះដោយសារកម្លាំងខាងក្រសួងទាំងអនុចុះមកស្ងាត់ស្ងាត់មិនបានសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានហេតុការណ៍នេះបានកើតឡើងកាលពីយប់ថ្ងៃទី24ខែកុម្ភៈឆ្នាំ2019កន្លងទៅនេះហើយរឿងនេះទើបតែបាច់ធ្លាយដល់អ្នកកាសែតនៅថ្ងៃទី25កុម្ភៈឆ្នាំ2019លោកប៉ូលីសផ្កាយ2ដែលធ្វើការចាប់ខ្លួនហើយបញ្ជូនទៅស្នងការនគរបាលរាជធានីភ្នំពេញដើម្បីសួរនាំនៅក្នុងនោះមានគេបង្ហើបប្រាប់ថាបម្រើការនៅអគ្គស្នងការនគរបាលជាតិនៅផ្នែកប្រឆាំងបទល្មើសគ្រឿងញៀនការិយាល័យក1និងកូនចៅរបស់ខ្លួនចំនួន10នាក់ផ្សេងទៀតតែទោះបីជាយ៉ាងណាក៏មិនអាចសុំបំភ្លឺពីអាជ្ញាធរនិងអ្នកពាក់ព័ន្ធបាននោះទេតាមអាជ្ញាធរខណ្ឌដូនពេញបានឲ្យដឹងផងដែរថាការដែលខាងអាជ្ញាធរខណ្ឌដឹកនាំកម្លាំងទៅចាប់ប៉ូលីសផ្កាយ2រួមទាំងកូនចៅប្រមាណ10នាក់នោះដោយសារតែកម្លាំងទាំងនោះចុះបង្ក្រាបគ្រឿងញៀននៅក្នុងមូលដ្ឋានខណ្ឌដូនពេញតែមិនព្រមសហការជាមួយគ្នាឲ្យបានច្បាស់លាស់សង្ស័យមានភាពមិនប្រក្រតីទើបអាជ្ញាធរខណ្ឌចុះចាប់ខ្លួនខាងនគរបាលទាំងនោះតែម្ដងប្រពន្ធខ្លះបានលើកឡើងផងដែរថាការដែលក្រុមប្រជាជនគឺញៀនរបស់ក្រសួងចុះទៅចាប់នៅតំបន់ណាមិនងាយប្រាប់ឲ្យអាជ្ញាធរតំបន់នោះដឹងនោះទេព្រោះតែគេយល់ថាបើប្រាប់ឲ្យម្ចាស់មូលដ្ឋានដឹងវាអាចបែកធ្លាយមិនអាចបង្ក្រាបបាននោះឡើយរីឯខាងអាជ្ញាធរខណ្ឌវិញនោះគឺមានការប្រកាន់ជំហរថាចុះមកមូលដ្ឋានរបស់ខ្លួនមិនព្រមប្រាប់ឲ្យបានដឹងជាមុនសង្ស័យថាការចុះនេះគឺមកមានភាពមិនប្រក្រតីទើបលោកចាប់ខ្លួនក្រុមទាំងនោះតែម្ដងបាទនេះគឺជារឿងមួយដែលអាជ្ញាធរនៅក្នុងខណ្ឌដូនពេញមិនសុខចិត្តដោយសារតែមានខាងកម្លាំងប៉ូលីសក្រសួងហាផ្ទៃបានចូលទៅធ្វើការចាប់ផ្នែកខាងគ្រឿងញៀននៅឯតំបន់គាត់មិនសប្បាយចិត្តក៏ចាប់ដើមឲ្យចាប់វិញបាទបាទអញ្ចឹងយើងមិនដឹងថាការចាប់នេះមានពាក់ព័ន្ធអ្វីខ្លះចំពោះការចាប់ទៅចាប់មកបាទស្មាតកៃខាងក្រសួងចុះទៅចាប់បាទតែបែរជាខាងខណ្ឌនោះគាត់ថាអត់រាយការណ៍ពាក់ព័ន្ធគាត់ចាប់ស្មាតកៃនៅខាងហ្នឹងហើយព្រោះធម្មតាកិច្ចការធ្វើអីក៏ត្រូវមានការសហការពីមូលដ្ឋានបាទគាត់អត់បានប្រាប់ពីផ្នែកខាងមូលដ្ឋានធ្វើឲ្យបាទធ្វើឲ្យគាត់មានការព្រួយបារម្ភថាទេសមត្ថកិច្ចហ្នឹងគាត់ហាក់បីដូចជាធ្វើលើសគោលដៅហ្នឹងគាត់អត់ប្រាប់ហើយជាគាត់មានអីកំអាត់កំបាំងក្នុងហ្នឹងហ៎បាទហើយឬក៏គាត់បារម្ភថាលោកអាបាខាន់គាត់បារម្ភដែរខ្លាចថាអីមានធ្វើអីបាទខ្ញុំមិនប្រកដីធ្វើអីក្នុងមូលដ្ឋានខ្ញុំអត់ស្រួលទេបាទអញ្ចឹងគាត់ធ្វើការគឺល្អបាទលោកអាបាខាន់គាត់មានគំនិតហ្នឹងគឺល្អដោយសារអីមិនរាយការណ៍គឺបានន័យថាត្រូវតែចាប់ភ្លាមព្រោះថាមិនដឹងថាលោកឯងជាសមាជិកមកពីក្រសួងហ្នឹងមិនដឹងជាមកក្រសួងបែបណាបាទបាទចុះចាប់ហ្នឹងមានដីកាពីសាលាការអត់បាទណាអញ្ចឹងមានហេតុផលមួយចំនួនត្រូវតែទប់ស្កាត់ព្រោះគាត់ជាម្ចាស់មូលដ្ឋានបាទអញ្ចឹងគាត់ម្ចាស់មូលដ្ឋានគាត់ជាអ្នកទទួលខុសត្រូវក្នុងមូលដ្ឋានរបស់គាត់ក៏ត្រូវតែធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថាអ្នកឯងចុះមកក្នុងភាពត្រឹមត្រូវមានបេសកកម្មអីត្រឹមត្រូវពីតុលាការមានស្អីស្អីបេសកកម្មពីថ្នាក់លើអត់ហើយក្នុងនោះក៏យើងដឹងដែរថាកន្លងមកក៏ធ្លាប់មានមនុស្សគេថាបរិមន្ត្រីមួយចំនួនអាចជាមន្ត្រីខលខូចធ្វើឲ្យមានបញ្ហាយ៉ាងដែរកន្លងមកប៉ុន្តែដោយសារថាការទប់ស្កាត់របស់អាជ្ញាធរខណ្ឌគាត់ប្រព្រឹត្តទៅគឺត្រូវតែធ្វើបែបនេះបាទដើម្បីឲ្យដឹងថាវាពិតឬក៏យ៉ាងណាដែលធ្វើលក្ខណៈដែលស្ងាត់ស្ងាត់មក
លបលបចូលផ្លុកបាទក្នុងដែនដីគាត់បាទប៉ុន្តែដល់ពេលខាងក្រសួងអប់ទេគាត់អះអាងថានៅពេលដែលប្រាប់មុនទៅធ្វើឲ្យផ្អើលបាទហើយខ្លាចសហការនិយាយរួមទៅខ្លាចដឹងមុនណាបាយការសហការដឹងមុននាំឲ្យបែករឿងរ៉ាវបែករឿងរ៉ាវអញ្ចឹងទៅវាជាផលវិបាកមួយសម្រាប់ខាងក្រសួងដែរដែលខាងទៅជាខាងក្រសួងដឹងជាងម្ចាស់មូលដ្ឋានទៅវិញបាទអញ្ចឹងក៏វាជាលក្ខណៈមួយអាចកំបាំងដែរបាទអាចកំបាំងដែរបានន័យថាសម័យម្ចាស់មូលដ្ឋានជាអញ្ញាធរខណ្ឌបាទគាត់គ្រប់គ្រងមិនបានល្អគ្រប់ជុងជ្រោយបាទគាត់ខ្វះសមត្ថភាពក្នុងការធ្វើការបាទវាអាចធ្វើឲ្យក្រសួងគាត់ចុះទៅធ្វើការបន្តផ្ទាល់លើខ្លួនឯងវិញបាទបាទអញ្ចឹងវាជាផលវិបាកមួយដែរគេហៅថាលំបាកទៅលំបាកមកក៏ប៉ុន្តែអ្វីដែលត្រូវតែដឹងនោះគឺចុះដល់គោលដៅភ្លុបយើងរាយការណ៍ភ្លាមបាទក្រសួងក៏ដោយរាយការណ៍ប្រាប់ម្ចាស់ផ្ទះគេថាបងខ្ញុំមកដល់គោលដៅនេះហើយសូមបងជួយមកណាព្រោះឲ្យខ្ញុំត្រូវធ្វើការឆៃឆេរនៅកន្លែងនេះគោលដៅនេះបាទអញ្ចឹងយើងចូលមកដល់ហើយយើងឆៃឆេរទៅហើយយើងរាយការណ៍នៅពេលដែលយើងបងឆៃឆេរនោះរាយការណ៍ប្រៅចុះប្រឹបហើយបាទដើម្បីឲ្យគាត់មកតាមក្រោយមកបាទព្រោះអីខ្ញុំរាយការណ៍មុនហើយបាទព្រោះអីបើសិនខ្ញុំរាយការណ៍មុនទៅបងឯងឧទាហរណ៍របស់ឯងមានរឿងពាក់ព័ន្ធបងឯងអាចគេថារង្គាសបាទចលាបាទលាក់លៀមអីលាក់កំបាំងនោះឲ្យមនុស្សនោះទៅខ្ចាត់ចាយអស់អញ្ចឹងចាប់បាត់បានទេអញ្ចឹងខ្ញុំមកដល់ខ្ញុំធ្វើការមុនហើយខ្ញុំចាប់ដើមប្រើភ្លាមអញ្ចឹងបងឯងមកចាប់ដើមនៅការជាមួយខ្ញុំបន្តទៀតបាទបាទនេះជាលក្ខណៈមួយគេហៅថាពិសេសដែរអាហ្នឹងគេចង់និយាយថាយកភាពស្មោះត្រង់មកធ្វើការនឹងភាពស្មោះត្រង់ដូចគ្នាអញ្ចឹងយើងមិនដឹងថាខាងខណ្ឌហើយនិងខាងក្រសួងនោះមានអ្វីជាលក្ខកំបាំងនៅក្នុងបាទការងាររបស់ខ្លួនរៀងខ្លួនទេបាទនៅចាំពេលធ្វើបើអាចរឿងនេះអាចធ្វើជាសន្និសីទកសែតរឿងឲ្យច្បាស់បាទដើម្បីឲ្យទូទាស់ទាំងអស់បាទអាចចូលរួមទៅថាតើរឿងនឹងវាយ៉ាងណាសឬខ្មៅយ៉ាងណានោះបាទដើម្បីឲ្យល្អច្បាស់ឡើងបាទអរគុណឥឡូវរឿងនេះយើងបន្តទៀតឬក៏បញ្ចប់ដំណឹងបាទបញ្ចប់ហើយបាទតែអញ្ចឹងសូមផ្ដាំផ្ញើទៅដល់បងប្អូនយើងដែលមានខាងផ្នែកខាងពាក់ព័ន្ធប្រសិនជាយើងធ្វើឲ្យមួយគូណាស់តាមមានការសហការគ្នាបានល្អប្រសើរទៅហើយខាងអាជ្ញាធរនឹងក៏អញ្ចឹងដែរគួរតែមានការបើកចិត្តឲ្យទូលាយដើម្បីងាយស្រួលនៅក្នុងការសហការធ្វើការជុំគ្នាដើម្បីរកភាពជោគជ័យនៅចំណុចណាមួយបាទចំណុចនេះយើងមិនបន្ទោសថាខាងអាជ្ញាធរខុសឬក៏ខាងសមាគមក្រសួងខុសទេព្រោះថាសំខាន់លើផុតជាក់ស្ដែងថាតើរឿងនឹងហេតុអីបានកើតឡើងហើយអាជ្ញាធរអត់ដឹងហើយបើជាក្រសួងដឹងវិញអញ្ចឹងបានន័យថាសមាគមអាជ្ញាធរគឺអត់ខ្សោយអត់ដឹងអីទេបាទអត់ដឹងអីទេបានខ្សោយដល់តែខ្លួនឯងអត់ដឹងថាគេប្រព្រឹត្តអីប៉ុន្តែជាក្រសួងនៅខាងប្រទេសលើប្រទេសខាងក្រសួងក៏ដឹងទៅវិញដោយសារមានការស៊ើបអង្កេតឬក៏មានកម្លាំងភ្នាក់ងារស៊ើបអង្កេតដើម្បីបោះដៃហៅប្រាប់មកចម្រើនដែលល្អបំផុតគឺថាវាអាចលក្ខណៈយើងមិនចោតទេព្រោះវាអាចលក្ខណៈថាបើសិនជាមានមន្ត្រីណាខូចពុកលួយអញ្ចឹងណាបាទបដ ாய் ឲ្យកើតឡើងដូចជាក្លឹបរកអញ្ចឹងណាហ្នឹងហើយវាបង្កើតឡើងហើយគ្មានអ្នកហ៊ានទៅចូលចាប់បាទបាទរហូតដល់ទៅចាប់បាន50គីឡូនោះបានចាប់ដើមបាត់បាទតាំងពី1គីឡូមុនអត់តាន់បាត់បាត់ទេគីឡូជាងអត់តាន់បាត់ទេអញ្ចឹងយើងដឹងថាមូលហេតុអ្វីបាទនៅលើតុកនៅក្រោមតុកនោះគឺយើងដឹងហ่าមូលហេតុអីគឺអំពើពុកលួយនេះឯងបើវាមិនកើតរឿងហ្នឹងទេវាត្រូវបានបិទតាំងពីយូរហើយបាទហេតុអីបាននិយាយថាគ្មានលទ្ធភាពប្រហែលជាមានការពាក់ព័ន្ធអ្វីមួយបាទអញ្ចឹងយើងទុករឿងហ្នឹងទៅឲ្យសមាគមចាត់ចែងនឹងផ្នែកខាងតុលាការហើយជាពិសេសខាងផ្នែកសមាគមសូមឲ្យស្រាវជ្រាវឲ្យបានច្បាស់លាស់ក្នុងរឿងនេះមួយនេះមួយបាទខ្ញុំចេះតែអាចារ្យទឹកឲ្យឲ្យបាទដល់ពេលចុងក្រោយប្រទេសជាតិសង្គមខ្លួនឯងស្រាប់ងាកទៅហាកូនមួយអញហាកូនអញនៅនឹងដែរបាទហើយខ្លួនឯងជារដ្ឋមន្ត្រីជាមន្ត្រីបលិសនៅក្នុងហ្នឹងខ្មាស់គេអត់បាទបាទដៃគេថត់មកដល់អូមិនថាមែនណាកូនមន្ត្រីបលិសកូនមន្ត្រីរាជការនៅក្នុងរាជរដ្ឋាភិបាលបាទប្រជាណាចក្រកម្ពុជាបាទពោពេញទៅដោយមនុស្សប្រព្រឹត្តគ្រឿងញៀនហើយសូមថាយើងសមហ៎អញ្ចឹងយើងត្រូវតែបង្កើតកុំឲ្យវាគេថាបង្ក្រាបកុំឲ្យវាកើតមុនបាទបង្ក្រាបឲ្យហ្មងបាទកុំចាំដល់ពេលកបីរួចហើយបាននាំនេះធ្វើរបងបាទបាទយកកុំឲ្យខ្មាស់គេ